ពោះពឹសពោះកាលណាចូលក្នុងមាត់យើងយើងលេបទៅគឺស្លាប់តែម្ដងតែបើលាយស្រាលាយថ្នាំទៅជារឿងតាមចំនួនយើងវិញហើយវិធីពោះដែលតម្រាំជួយយកមកខ្ញុំតាន់ត្រូវចងដៃគាត់ហើយជួយបឺតបឺតបឺតឈាមនោះមកឯងកុំលេបបឺតឈាមនឹងឲ្យព្រោះចោលមកទឹកមាត់យើងជួយប្រសាបាន15ទៅ20%តម្រាំយកមកដោយថាខ្ញុំចង់លើកឧទាហរណ៍ថាពោះបើយើងចឹកយើងមកសេសេខ្ញុំចង់និយាយចឹងអញ្ចឹងយើងជួយបឺតទៅអាចបានអស់កន្លះសេសេចឹងដែរអញ្ចឹងនៅសល់បន្តិចបន្តួចតម្រាំយកមកដល់កន្លែងខ្ញុំតាន់វាស៊ីតែពោះឯងហើយជីវិតពោះទាំងអស់បងត្រូវចាំថាពោះស្អីក៏ដោយក្នុងមួយខែគឺសកម្ដងបើវាសកបាទគ្រប់ប្រភេទពោះអីក៏ដោយក្នុងមួយខែសម្ដងតែបើវាសកអត់រួចគឺ nọc dữ lắm nọc dữ lắm dân nọc thương lắm hỏi dân dân này để ចែកតែអ្នកដែលឲ្យលុយមិនមកខ្ញុំឲ្យលុយទៅអ្នកប្រុសនោះគេយកឲ្យសេ ដឹងឲ្យអ្នកគេ នេះខ្ញុំគាត់ឲ្យ ឲ្យគេវត្តទឹក ងាកមកខាងនេះគឺពោះខ្លាំង អ្នកប្រុសនេះចាំគេយក ពោះខ្លាំងនេះអាយុ16ឆ្នាំឆ្នាំហ្នឹងហើយបាទពោះខ្លាំងគឺអាយុ16ឆ្នាំតែបើសិនជាបងប្អូនយើងចង់យកទៅថតក្រៅអានេះគេគិតតម្លៃផ្សេងយើងចង់យកពោះនៅថតលេងក្រៅអោបហើបអីគឺ2នាក់5ដុល្លារ ពោះហ្នឹងវាខាង អត់ក្មេងៗបង អត់អីបើពោះនេះបើសិនជាវាចឹកវាខាំបងអត់ពោះពី2ម៉ោងទៅ1ម៉ោងស្លាប់ទុកជាពោះនេះវានៅក្នុងព្រៃអញ្ចឹងអ្នកទៅស្លាប់នៅក្នុងព្រៃគឺអ្នកទៅបោចវល្លិបោចក្តៅប៉ះពោះនេះទ្រង់រនាមមក ទ្រង់រនាម ទ្រង់រនាមនេះបងត្រូវគិតថាកវាបងត្រូវគឺវាបើកកវាហ្នឹងគឺលឿងតែម្ដងឃើញទេបងអាចថតកវាលឿងតែពេលពោះវែកកវៃវាសតែវែកដបោកវាប្រផេះវាខុសគ្នាយើងសម្គាល់គឺអញ្ចឹងហើយកាលណាវាសំដែងរិទ្ធវាចង់ធ្វើអីមួយគឺប្រកង់បងឃើញទេប្រកង់សមួយមួយមួយបាទ ចេញកង់ បើកវែកគឺជាសយងចេកបើពោះវែកកវៃវែកដបោកបើកវែកដូចវែកស្លយើង ហ្នឹងហើយគឺ នឹងបើកអីណាវែក វាអត់បើកវាបើកវែកគឺដូចសយងចេកតែម្ដងហើយប្រភេទពោះនេះបងមើលឯកសារសត្វធំធំបើវាព្រុសពឹសដាក់តោដាក់អីបងមើលឯកសារតាមទូទូឃើញដូចសយោពឹសវាអត់មានតោ ចេញទៅពីរ មកចិត្តបាទពោះទ្រង់រនាមអានេះ2ម៉ែត្រ6ទឹក5គីឡូកន្លះ អត់ស៊ីសត្វ ដាក់ធ្វើអីឲ្យដាក់ទាំងមូលឲ្យវាស៊ីម្ដង ពោះនេះបងគឺយើង ដាក់ឲ្យវាស៊ីបាន បើយើងដាក់រស់ឲ្យស៊ីគឺនិយាយយំរកតពោះរស់ក្នុងបានបងតែច្រើនភាគច្រើនអ្នកយកមកលក់គាត់ច្រើនបើយើងអត់ទិញគាត់យកខ្លែងស្រានៅតាមផ្សារលក់ឲ្យពួកណត់ជួអញ្ចឹងពេលខែក្តៅនេះយើងពិបាករកពោះបានពោះយើងស្គមបន្តិចដោយសារអីខែក្តៅនេះគឺពិបាករកពោះតែពេលខែប្រសាបានប្របូរគាត់ដាក់លបដាក់ត្រួយបានមកយើងទៅផ្សារឃើញទិញយកមកស៊ីម្ដងអស់10ប៉ុណ្ណឹង ប្រហែលថ្ងៃស៊ីម្ដង យើងបើមានរាល់ថ្ងៃយើងដាក់ឲ្យស៊ីរាល់ថ្ងៃតែប្រភេទនេះយើងដាក់មួយទឹកបានឲ្យស៊ីម្ដងយើងខែប្រាំងនេះយើងពិបាករកដូចខ្ញុំជម្រាបប្រាប់មិញចឹងគឺពិបាករកឥឡូវយើងដាក់អស់6ឥឡូវសល់តែ1ឃើញទេបើពោះអីដល់ឲ្យទៅរស់ដល់មកដាក់ទៅពុបវាចឹកពុបស្ដោកមកត្រង់ភ្លឹងមកហើយមន់ចឹងដែរគាត់ដាក់ពុបវាលោកពុបព្រុសមក ស៊ីមកដែរមន់ បាទអត់ទេពួកអានេះដាក់មន់ឲ្យអត់ទេបើពោះវែកដបោកយើងដាក់ឲ្យស៊ីតែពោះនេះគឺអត់ស៊ីទេបាទ អត់ក្មេងៗណា អត់ទេ